្រាតនេះជាកលឹងជុំបាទហើយមិនមែនជាកលឹងជុំតៃស័កទេបាទគាត់ថាខ្ញុំយកហើយខ្ញុំទុកសម្ងួតឲ្យវាស្ងួតដើម្បីយើងអាចយកមកដល់យើងលាបប្រេងហើយវាល្អសាច់បាទហើយរលឹកលោមល្អបាទហើយរបស់នេះសម្រាប់ជីវបាទបើមានបងប្អូននៅចំណេញចំណាប់អារម្មណ៍អីចង់ជីវដាក់នៅតូបលក់ដូរអីបាទល្អបាទកន្លងជុំស្អាតស្អាតហើយបាទនេះកន្លងជុំដែរអានេះតូចអានោះតូចតូចបាទនេះកន្លងជុំជុំស្អាតហ្នឹងបាទហើយនេះក្លំបាទនោះនេះក្លំបាទយើងមើលអញ្ចឹងមិនសូវច្បាស់ទេក្លំស្អាតហ្នឹងបាទក្លំខ្មៅអញ្ចឹងយើងអាចច្នៃប្រឌិតឆ្លាក់ទៅជារូបអ្វីទៀតក៏បានដែរហើយជាប្រភេទក្លំចេះល្អហើយនេះក្លំជុំវាដូចជាលក្ខណៈចង់នុបបន្តិចក្លំជុំបន្តិចបាទស្អាតដល់នេះអត់ក្លំទេបាទខ្ញុំសទេគឺមិនក្លំបាទសោហើយសម្រាប់ក្លំខ្មៅនេះមានដូចភ្នែកស្រាប់មិនអាហោងតាមនឹងមិនដឹងជាមានស្អីនៅគេណាហើយនេះក៏ជាកលឹងជុំដែរប៉ុន្តែរបៀបដូចវាដូចថាវាហៀងមិនសូវល្អមិនសូវស្អាតប៉ុន្មានទេប៉ុន្តែវាបានក្លំយូរណាអញ្ចឹងយើងអាចឆ្លាក់រូបបានណាឆ្លាក់រូបយើងអាចកាត់តំណេះចោលទៅយើងអាចឆ្លាក់រូបនៅលើនឹងបានបាទសូមអរគុណច្រើនបាទចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទសូមជួយ Like Subscribe Share ផងបាទសូមអរគុណច្រើន